ស្ត្រីមេម៉ាយម្នាក់កំពុងដេកលងលក់ក្នុងមុងត្រូវពោះពឹសវាចូលចឹកចង្កេះរបួសធ្ងន់ធ្ងរខេត្តប៉ៃលិនស្ត្រីមេម៉ាយម្នាក់រងរបួសធ្ងន់ធ្ងរនិងឈឺចុកចាប់ពេញរាងកាយបន្ទាប់ពីត្រូវពោះពឹសមួយក្បាលទំហំប៉ុនមេជើងវាចូលទៅខំចង្កេះនៅក្នុងមុងខណៈកំពុងដេកលងលក់នៅក្នុងផ្ទះទៀមជាមួយនឹងកូនប្រុសតូចម្នាក់ ដោយចង់ទ្រាំចាំរហូតដល់ព្រឹកក៏បានហៅគ្រូខ្មែរឲ្យមកស្រុកផ្លុំរហូតពឹសពោះធ្វើទុកបុកម្នេញការនៅខ្លាំងឡើងៗបណ្ដាលឲ្យរឹងដៃរឹងជើងនិងរឹងធ្គាមនិយាយមិនរួចទៅបងប្អូនបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកខេត្តត្រូវគ្រូពេទ្យជួយសង្គ្រោះទាន់ពេលវេលារួចផុតពីសេចក្តីស្លាប់ហេតុការណ៍ខាងលើកើតឡើងនៅម៉ោង 4:30 នាទីទៀបភ្លឺថ្ងៃទី14តុលាឆ្នាំ2019ស្ថិតនៅក្នុងភូមិប៉ាហីត្ប
ពុះអវ័យនោះទេហើយស្ត្រីរងគ្រោះរូបនេះបើបន្តទុកព្យាបាលនៅផ្ទះរបស់ខ្លួនដោយមិនបានដាក់ថ្នាំបន្សាបទេយូរបន្តិចអាចនឹងមានគ្រោះថ្នាក់ដល់អាយុជីវិតជាជាមិនខានឡើយកោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ